លោកមកកាយគ្រូជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាស្ត្រនិស្សិតដែលមានបំណងស្វែងរកការងារថ្ងៃនេះអេមីនក៏ណែនាំឱកាសការងារថ្មីនៅក្នុងក្រុមហ៊ុនមួយកន្លែងតែដំបូងអេមីនក៏សូមឲ្យពុកម៉ែបងប្អូនកុំភ្លេចណាជួយ like និង subscribe channel ពីជំនួយការចុងភៅនិងផ្នែកខាងសេវាកម្មបំរើអតិថិជនដោយមិនទៀមទានៅបទពិសោធន៍ចូលធ្វើការងារចាប់ពីម៉ោង2រហូតដល់ម៉ោង11ក្នុងមួយខែអាចសម្រាប់បាន4ថ្ងៃនិងផ្តល់អាហារឲ្យមួយពេលមានធានារ៉ាប់រងបសសមានប្រាក់លើកទឹកចិត្តមានច្បាប់ឈប់សម្រាកដល់5ថ្ងៃក្នុងមួយឆ្នាំ ច្បាប់សម្រាប់ចូលឆ្នាំខ្មែរនិងជុំបិណ្ឌប្រសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រនិស្សិតចង់ដឹងព័ត៌មានលម្អិតបន្ថែមឬក៏ចង់ផ្ញើ CV មកកាន់ក្រុមហ៊ុនក៏អាចផ្ញើ CV បានតាមរយៈលេខ Telegram 0736 7 34 សង្កាត់បឹងកេងកង 1 ខណ្ឌបឹងកេងកងរាជធានីភ្នំពេញអញ្ចឹងគណៈពេលនេះអេដមីនក៏សូមអរគុណសូមគោរពលា